សួស្តីទាំងអស់គ្នាសាជាថ្មីមកកាន់មេរៀនដែលពួកយើងនិយាយអំពីការរៀនពាក្យសង្ខេបនៅក្នុងសៀវភៅមួយក្បាលដែលមានចំណងជើងថា Coiler Hanvi នេះគឺជាវីដេអូទី2បន្ទាប់ពីវីដេអូទី1ខ្ញុំបានរៀបរាប់អំពីប្រវត្តិសៀវភៅនិងដើមហេតុដែលធ្វើឲ្យខ្ញុំយកសៀវភៅហ្នឹងមករៀនសិស្សអញ្ចឹងទៅណាហើយម្ដងទៀតណាសៀវភៅហ្នឹងគឺចំណងជើងរបស់នេះគឺ Coiler Hanvi អញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងចាប់ផ្ដើមសាជាថ្មីពាក្យប្រមាណដោយសារវីដេអូមុនគឺយើងពាក្យច្រើនគឺយើងនិយាយតែពីប្រវត្តិពីដើមចងដំបូងដែលធ្វើឲ្យខ្ញុំយកសិភៅនោះមករៀនប៉ុន្តែលើកនេះគឺយើងចាប់ដើមចូលមេរៀនតែម្ដងណាអញ្ចឹងមានសិភៅយើងគឺចំណងជើងផងនេះគឺ Coiler Hanvi ពីយើងប្រែថាភាសាចិនរីករាយណាតោះពាក្យដំបូង I how សំឡេងទី4ទាំងពីរ I how ពញ្ញាថា I how ចំណងចំណោចិត្តទម្លាប់ណាចូលចិត្ត I howPapa, Opa, Opok, Pa, adding word for declarative sentence. Declarative sentence គឺប្រយោគបញ្ជាបញ្ជាក់បន្ថែម Pa, ប្រយ៉ាងថា Pa, បន្តមកទៀត Pan, ថ្នាក់ Pan, សំឡេងទី4សង្កត់ Pan, ប្រែថាកន្លះពាក់កណ្ដាលបៃជីងពួកយើងប្រើថាបេកាំងទីក្រុងបេកាំងណាបៃជីងពូទេមិនពូទេពូឆៃសំឡេងទី4ឆៃមហូបឆាតែឆាតែណាឈើញ៉ាំឈើឈូហ្វាងឈូហ្វាងផ្ទះបាយតាវាយតាសំឡេងទី4តាធំតរបស់នៃតទៀនម៉ោងទៀនណៅកុំព្យូទ័រ电视ទូរទស្សន៍电影ភាពយន្ត电影院រោងកុនរោងភាពយន្ត二十赔二十一法国饭店房间房子飞机场哥哥工厂师工人工作狗广州果汁海鲜好看好喝很后边
护士，护士，画家，画家，会，会，火车，火车，火车站，火车站。鸡蛋，鸡蛋，集，集，家，家，加拿大，加拿大，柬埔寨，柬埔寨。柬埔寨文，柬埔寨文，教，教，教师，教师，教室，教室，节目，节目，姐姐。姐姐，今天，今天，酒，酒，咖啡，咖啡，开车，开车，看，看，科学家。科学家，课，课。OK, video ini tak pandang santai, dari saya nyom macam apa yang rian cern kena mau video. Jang pi yang pemain dari yang hiện ngày ini, bu yang jam santai, jam yang cawe video mudah nah. Jangan kau cern cukup nih video kau mudah.